បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីគោរពបាទនៅក្នុងថ្ងៃនេះជួបជាមួយខ្ញុំបាទមីស្ទ័រអេស៊ីបាទយើងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកជួបនឹងចំណេះដឹងទូទៅបាទតាក់ទិនទៅនឹងឱសថបុរាណខ្មែរយើងបាទក្នុងការព្យាបាលជំងឺរបស់ពុកម៉ែបងប្អូនជាពិសេសប្រជាពលរដ្ឋបាទនៅតាមបណ្ដាខេត្តមួយចំនួនដែលពួកគាត់មិនដឹងពីអត្ថប្រយោជន៍នៃដើមសុកស្មាបាទនេះគឺជាដើមម្យ៉ាងគេហៅថាដើមសុកស្មាបាទដែលពុកម៉ែបងប្អូនមិនធ្លាប់បានស្គាល់បាទហើយអ្នកខ្លះក៏បានស្គាល់មកហើយបាទនេះដើមរុក្ខជាតិម្យ៉ាងនេះបាទហើយដើមរុក្ខជាតិនេះពិតជាមានអត្ថប្រយោជន៍ដល់គួរឲ្យអស្ចារ្យមែនទែនបាទទៅក្នុងការព្យាបាលជំងឺពុកម៉ែបងប្អូនមួយចំនួនបាទនេះជាប្រភេទជំងឺមួយចំនួនដែលឪពុកម៉ែបងប្អូនអាចយកទៅព្យាបាលបានអញ្ចឹងយើងខ្ញុំនឹងធ្វើការរៀបរាប់បាទជាបន្តបាទតេតិនទៅនឹងជំងឺដូចតទៅបាទដើមសុកស្មាគឺជាឱសថធម្មជាតិដ៏អស្ចារ្យបាទបន្សាបជាតិពុលបាទបន្សាបជាតិពុលអុយរិចបាទក្នុងឈាមបាទឈឺសន្លាក់រៃបាទសន្លាក់អារ៉ាំរៃដើមមិនរួចបាទជាបន្តទៀតគឺជួយរំលាយគ្រោះនៅក្នុងតម្រងនោមបាទរលាកតងសួតលើសឈាមបន្ថយការរីករាលដាលបាទនៃជំងឺមហារីកដោះគួរឆ្អឹងបាទអញ្ចឹងយើងមកដឹងទាំងអស់គ្នានឹងចែករំលែកដល់ពុកម៉ែបងប្អូនបាទដែលពួកគាត់លេបថ្នាំមិនជាបាទនៃជំងឺមួយចំនួនដែលយើងខ្ញុំធ្វើការរៀបរាប់នេះបាទហើយអត្ថបទទាំងមូលយើងខ្ញុំធ្វើការដកស្រង់ចេញពី page Facebook ដែលមានឈ្មោះថាអៀងសុផលឡេតបាទអញ្ចឹងយើងខ្ញុំនឹងធ្វើការដកស្រង់នៃអត្ថប្រយោជន៍នៃដើមសុកស្មាទាំងអស់គ្នាបាទផ្នែកប្រើប្រាស់រុក្ខជាតិទាំងមូលបាទយើងប្រើប្រាស់រុក្ខជាតិទាំងមូលតែម្ដងបាទកប់ទៅនឹងជំងឺបាទបន្សាបជាតិអាស៊ីតអុយរិចបាទនៅក្នុងឈាមដែលជាមូលហេតុបណ្ដាលឲ្យរលាកសន្លាក់បាទបន្ថយការរលាកនិងការហើមសន្លាក់បាទបន្ថយកំណកកំបោរនៅក្នុងតម្រងនោមរំលាយគ្រោះនៅក្នុងក្រលៀនបាទជួយសម្រួលការបញ្ចេញទឹកនោមបាទការប្រើប្រាស់ឲ្យស្ងួតបាទនឹងដាំទឹកផឹកដូចផឹកតែជាប្រចាំថ្ងៃតែអញ្ចឹងបាទអញ្ចឹងយើងធ្វើពិតជាងាយស្រួលមែនទែនបាទបន្តមកទៀតវាជួយរំលាយស្លេស្មបំបត្តិក្អកបាទហត់ផ្សះបាទបន្ទន់លិមួកបាទរលាកតងសួតបាទរលាកសួតជាដើមបាទកម្រិតប្រើយើងប្រើស្ងួត15ក្រាមទៅ30ក្រាមក្នុងមួយថ្ងៃស្ងោរផឹកបាទប្រភពពីឱសថបុរាណខ្មែរយើងបាទអញ្ចឹងពុកម៉ែបងប្អូនប្រហែលជាមានចម្ងល់បន្តិចបន្តួចតាក់ទិនទៅនឹងការធ្វើអ្វីធ្វើម៉េចបានយើងបានផឹកហ្នឹងបាទទី1ហ្នឹងគឺបន្សាបជាតិអាស៊ីតហ្នឹងយើងយកបាទយកវាទៅហាលថ្ងៃឲ្យស្ងួតបាទដាំទឹកផឹកដូចជាយើងដាំតែប្រចាំថ្ងៃបាទអញ្ចឹងយើងយកដើមវាហ្នឹងបាទដាប់សុកឆ្មាហ្នឹងយកទៅដាំយកទៅហាលឲ្យស្ងួតហើយយើងយកមកដាំទឹកផឹកបាទវាជាបាទជំងឺប៉ុន្មានមកដែលយើងខ្ញុំធ្វើការរៀបរាប់ហ្នឹងបាទបន្តមកទៀតព្យាបាលរាកមូលនិងឈាមច្រមុះបាទកម្រិតប្រើយើងប្រើស្ងួត30ទៅ60ក្រាមដូចគ្នាបាទតែយើងយកដាំទាំងមូលយកទៅហាលថ្ងៃឲ្យស្ងួតហើយបាទយើងយកមកដាំជាមួយនឹងទឹកបាទ4កែវបាទ4កែវអញធំធំតិចមកបាទយើងរួចយើងរងាស់វាយកត្រឹមតែ2កែវបានហើយបាទអញ្ចឹងទឹក4យកទឹក2បាទទុកឲ្យត្រជាក់ផឹក2ដងនៅក្នុងមួយថ្ងៃបាទព្រឹកនិងល្ងាចបាទផឹកវារហូតបានអារម្មណ៍ធូរស្បើយបាទអញ្ចឹងយើងដឹងហើយចំពោះអ្នកកើតជំងឺរាកមូលដល់ឈាមច្រមុះជាដើមបាទបន្តមកទៀតការព្យាបាលការរលាកនៅពេលដែលអស់លោកអ្នកទទួលរងនឹងការរលាកបាទអាចយកស្លឹករបស់វាបុកឲ្យម៉ត់រួចបិទនៅកន្លែងដែលបាទនៅនឹងកន្លែងនោះបាទនឹងជាសះស្បើយជាមិនខានបាទអញ្ចឹងការរលាកភ្លើងការរលាកអីហ្នឹងបាទយើងកំពុងស៊ីម៉ាំងអីហ្នឹងយើងអាចយកវាស្លឹកវាបុកហើយយើងអាចយកវាមកលាបបានបាទអញ្ចឹងបន្តមកទៀតគឺជំងឺបាទជំងឺស្បែកបាទសម្រាប់ការព្យាបាលជំងឺស្បែករបស់មនុស្សយើងបាទនៅពេលដែលស្បែករបស់អ្នកមានភាពរមាស់ហើយបាទអាចយកស្លឹករបស់វាឲ្យបាទបុកឲ្យម៉ត់បាត់បាទរួចក៏បាត់នៅកន្លែងនោះនឹងទទួលបានការជាសះស្បើយបាទបន្តមកទៀតការព្យាបាលជំងឺក្អួតឈាមបាទមានក្អួតមានឈាមបាទកម្រិតប្រើយើងយកស្លឹកស្រស់មួយក្តាប់បាទដាំជាមួយនឹងទឹកពីកៅទៅបាទរួចរងាស់យកត្រឹមតែមួយកៅបានហើយបាទទុកឲ្យត្រជាក់ផឹកពីរដងនៅក្នុងមួយថ្ងៃបាទម្ដងកន្លះកៅអាចលាយជាមួយនឹងស្ករសបន្តិចក៏បានដែរបាទពីព្រោះយើងងាយស្រួលញ៉ាំបាទព្រឹកនឹងល្ងាចបាទយើងផឹកមួយថ្ងៃពីរពេលព្រឹកនឹងល្ងាចបាទផឹកវារហូតទទួលបានអារម្មណ៍ថាយើងមានអាការៈធូរសះស្បើយជាងមុនបាទលើពីនេះទៀតមានអត្ថប្រយោជន៍ជាច្រើនដូចជាបាទគេយកដើមនេះនឹងស្លឹកដាំទឹកហូបឲ្យព្យាបាលជំងឺលើឈាមបានយ៉ាងពូកែបាទពេលដែលសត្វឆ្មាឈឺបាទយើងអាចបាទពេលដែលសត្វឆ្មារបស់យើងឈឺបាទយើងអាចយកស្លឹកវាពូតយកទឹកឲ្យឆ្មាបាទឲ្យឆ្មាយើងនឹងផឹកបាទនឹងបានជាសះស្បើយជាមិនខាន
bà hay bản thân mình tiết vi mình tham gia bản thoi ca chế độ cho này chiết score từ khung chi bằng can ca para para chiết score từ khung sạch đóng bà bản thoi ca bị vọt bà này chủng ngư tăng nồng ám bà chi ba chủng ngư đầm bay gặp pe năng phổ viên bản thoi ca rít da năng chủng ngư maha rít đo bà coach ân crop chiêm phổ viên thông bà chiết đám bà sầm rô ca ghi bé đông năng sờ sai chiêm bản thoi sầm biệt chiêm sầm rap nẹt ca chủng ngư lơ chiêm bà được biết para ha là nguồn bà nằm tập phát bạn đôi dương phát tay chỉ phải chạm thay đường miên ở dụ về dừng du chỉ mình khen và chỉ chung cáo dương khi xong phần áp nhà đọc mạng bóng bóng và xong bình đất nâng phí cửa chỉ muốn đừng cửa bếp ở phí lật tập hiệp chỉ muốn sân và vì thị xác này ai phá xa lạc bóng bán cao bê đã lúc nhạc miên chùm rửa với xếng bạn chẳng dương khi nhóm thuê cả đọc xong trên phí ở Facebook để miên chùm một thay yên sổ lên và để có bàn chạy rộng lệ để chùm nét đường thủ tư và tiện tình năng ở sốt bà ràng khả máy dương xong ra bà chỉ bà rọt khả máy dương nơi ta mà đá khát và để bộ quạt mình miên thay vì ca khúc khôn khả nông kẹp chỉ mà chùm ngứ và chỉ vì xế bạn ở bờ sân chỉ dùng minh thay vì ca rụp con không cao chi ba còn ta có cao chi ba nó chưa chậm này tràn bạn thấy năng mình miền thay vì ca rụp con bạn thấy chỉ vì sao cứ pet khác không mình ai mơ ban chậm như mua chậm luôn đây giờ khi chúng ta đi vào trong phòng đây bạn chắc rồi ra mùi nít dư khi nhóm có xô bình chọp trầm nít ở con trang xâm rạp càng tạm đàn ở bộ phục mà bóng bóng tăng bình đá mà hồn mà đó thì bình chọp bạn xâm một con trang xâm chùm rịp liền.